ចិតថាក់ទៀតណាធ្វើដល់នយុរងវិទ្យាល័យបែជាប្រឡបិចបបួសសាស្ត្ររៀនបាក់ឡានហើយលួយដាក់ឆ្នាំនៅក្នុងទឹកអានៀងផកតាម៣បបសុំមេត្តាបេតាសាស្ត្រទាំងឡាយនៅតាមមត្តាស្ថាបាររតនិងឯកជននានាបបសុំមេត្តាប្រងម្ចាស់ចម្ពោះបុទ្ធីតារបស់ខ្លួននិងពិនិត្យតាមដានរហូតដល់ដំណងរវាងគ្រូគ្រូដែលមានភាពស័ក្តិសណ្ឋានជាមួយកូនស្រីខ្លួនឲ្យមែនតែន ដើម្បីវាងករណីណាមួយអាចកើតឡើងជាយត្តហេតុដោយការ Subscribe ខាងលើនេះបើជួបហេតុការស្រដៀងគ្នានេះសូមទុកជួយសំប្រញាប់រេកានិងដាក់ពាក្យបណ្ដឹងមកសមាជិកជំនាញដើម្បីឲ្យសមាជិកមានចំណាត់ការបន្ថែមទៀតទៅលើបុគ្គលបែបនេះបទឧក្រិដ្ឋតាមប្រពုបពីប្រជាប្រដ្ឋនិងគ្រូគ្រូជាច្រើនណាស់នៅក្នុងស្រុកកំពង់ធំ បាទសូមមិនចាញ់ឈ្មោះបាននាយីប្រាប់ខាងក្រមការងារបរមីនបាទថាពួកគាត់ឆ្លອບឃើញវីដេអូរបស់លោកគ្រូលោកម្បកាមឈ្មោះង៉ែតសុខេងនេះកំពុងតែរំលោភកមារីដល់គ្រូនឹងបានថតវីដេអូចែករំលែកពេញម្លងសង្គមនានាពិតបើកត់មែនប៉ុន្តែពួកគាត់មិនហ៊ាននិយាយច្រឡាយបាទព្រោះល្បីថាលោកគ្រូង៉ែតសុខេងនេះគឺមានក្សាធំ នឹងគំនិនណាម៉ែហ៊ានជាមួយគាត់តឡៃបច្ចុប្បន្នបច្ចុប្បន្នសំណុំរឿងខាងលើត្រូវបានស្នងការនគរបាលខេត្តកំពង់ឆ្នាំងបញ្ជូនទៅតឡាការឯមហាជននិងរងចាំមើលចំណាត់ការបន្តទៀតតាវាសនាលោកគ្រូរូបនេះនឹងទៅជាយ៉ាងណាសម្ជាផលថាបើតាមពាក្យបណ្ដឹងរបស់អាណាព្យាបាលរបស់កុមារីឈ្មោះថាចរលហអាយុ15ឆ្នាំ បដាជាជាគ្រូនៅអំពើខាងលើបានរៀបរាប់ទាំងដកដួលថាជនសង្ស័យឈ្មោះង៉ែតសុខេងនាយុរងសាឡាផ្នែកវិន័យនិងប្រធានបានលួងប៉ាកូមារីដែលជាកូនរបស់គាត់ទៅរៀនបាក់ឡានជាមួយលោកគ្រូឈ្មោះថាង៉ែតសុខេងមករួចបានជាលួចដាក់ស្នាមចូលក្នុងទឹកឲ្យកូនគាត់ផឹកលុបពេលកូនគាត់ស្រឡប់បាត់បាននាំកូនគាត់ទៅរំលោភរហូតបានសម្្រាច់ជាចរន្តដង នឹងបានថតវីដេអូកំពុងតែរុំភេទកុមារីខាងលើនេះអគ្គស្រ័យគឺរំលោភរំភេទកុមារីក្នុងគ្រួសារនេះដើម្បីទុកគំរាមកុមារីក្នុងគ្រួសារសម្រាប់បំពេញតណ្ហារបស់ខ្លួនលឹករាទីតបាទនិយាយទៅគឺអាក្រក់ជួចជាតិមែនតើបងប្អូនបាទមកដឹងជាប៉ ्रू មងរៀនប្រភេទណាទេបងប្អូនចំពោះហេតុការណ៍នេះណាបាត់តែកឹតកំណត់ឈ្មោះគ្រូបាត់ទៅចំពោះរឿងរ៉ាវនេះតើ បាទតើចំណែកគឺតាតលាការដោះស្រាយយ៉ាងណាបាទបរិះម្នាក់ដែលជាគ្រូបង្រៀនផងជានាយករងសាលាផងបាទតែហ៊ានធ្វើអង្គើបាសឈ្មោះគ្រូបាទជាផ្នែកគឺរំលោភខ្មែងស្រីដែលជាសិស្សរបស់ខ្លួនបាទហើយអ្នកឆ្នាំជាផ្នែកគឺរំលោភហើយថតវីដេអូទុកគំរាមបាទថតវីដេអូទុកគំរាមលោកក្រោយទៀតបាទនេះជារឿងដែលថាហួសចិត្តនិយាយលែងចាញ់ដែរបងប្អូនណាបាទចំពោះរឿងហេតុនេះ តែបាទមិនគួរជឿណាបាទបងប្អូនធ្លាប់លើថាគ្រូគឺជាបាទអពុកម្ដាយទី2របស់សាសានសាសចំណែកឯគ្រូម្នាក់នេះមិនដឹងជាអពុកម្ដាយទី2ទីក៏ជាអីទៅបងប្អូនហើយបាទតែហ៊ានធ្វើអំពើស្មុករកបែបនេះបាទហើយព័ត៌មានដែរគឺមានតែប៉ុណ្្នេះទេបាទសូមអរគុណសូមជម្រាបលា